មត្រតេស្នេហជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ True Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតកតងទៅនឹងឪពុករបស់តារាចម្រៀងប្រុសកូរ៉េ Samuel Kim ត្រូវបានគេសម្លាប់នៅប្រទេសមិចស៊ីកូឪពុករបស់តារាសម្ដែងនិងតារាចម្រៀងកូរ៉េ Samuel Kim ត្រូវបានគេរាយការណ៍ថាត្រូវបានគេសម្លាប់នៅទីក្រុងខាបូសាន់លូកាសប្រទេសមិចស៊ីកូយោងទៅតាមមិត្តភ័ក្ដិនៃក្រុមគ្រួសារបានឲ្យដឹងថាលោក Jose Arredondo មានវ័យ58ឆ្នាំដែលជាម្ចាស់ក្រុមហ៊ុន Family Motors Auto Group ត្រូវបានគេសម្លាប់នៅផ្ទះលំហែរបស់លោកនៅក្នុងទីក្រុងខាបូសាន់លូកាសប្រទេសមិចស៊ីកូលោក Jose Arredondo ជាបុគ្គលម្នាក់ដែលមានឈ្មោះល្បីល្បាញនៅក្នុងសង្គមហើយថែមទាំងជាពករបស់ដារ៉េដល់3ប្រចាំប្រទេសកូរ៉េផងដែរយ៉ាងណាមិញពាក់ព័ន្ធទៅនឹងមូលហេតុនៃការស្លាប់របស់លោកដែលត្រូវជាឪពុករបស់ដារ៉េចម្រៀងប្រុសកូរ៉េ Samuel Kim សារព័ត៌មានសេអ៊ូលមិនទាន់បង្ហាញនៅឡើយទេខណៈដែលពេលនេះក្រុមគ្រួសាររបស់ Samuel Kim កំពុងតែរៀបចំពិធីបុណ្យសពហើយអ្នកគាំទ្ររបស់ Samuel Kim ក៏ចូលរួមរំលែកទុក្ខផងដែរ